នេះគឺជាកន្លែងចំចការគោក្រុមការងារខ្ញុំបានមកចការគោថ្ងៃនេះថ្ងៃចុងសប្តាហ៍មើលមនុស្សច្រើនណាអឺដើរខ្សែក្រុមការងារចុះមកយកអឺថតបិទយកទេសភាពស្អាតៗនៅចការគោខេត្តកំពង់ចាមអាទេសភាពស្អាតស្អាតអឺមកពេលល្ងាចសៀម៉ោង4ទៅម៉ោង5ហ្នឹងគឺអឺត្រជាក់ ដាក់ពេកណាកៃចូល ទេសភាពពេលល្ងាចមើលទៅត្រជាក់ហើយស្អាតទៀតណាឃើញថ្ងៃលិចទៀតណា ចូលជ្រូកខែង សិតក្រុមការងារខ្ញុំនេះចុះមកអឺដូចជាបងប្អូនយើងសម្រាប់ពីការងារចុងសប្តាហ៍មកដល់ចការកោនេះគឺមានអារម្មណ៍ស្រស់ស្រាយបបាត់ stress ហើយកន្លែងហ្នឹងគឺគេមានលក់អឺទឹកផឹកគ្រប់មុខដែរគឺវាមានកន្លែងលំហែច្រើនមកដល់ហាងក្នុងហ្នឹងណា 4